Hello, where are you? What are you doing now? 你好，你在哪里？你现在在做什么？ជំរាបសួរបងប្អូនអរគុណនៅក្នុងបណ្ដាញសង្គមថ្ងៃនេះខ្ញុំសូមបង្ហាញវីដេអូខ្លីមួយទាក់ទងមុខងារមួយរបស់ Galaxy Z Fold 6គឺមុខងារ Interpreter នៅក្នុង Galaxy Z Flip 6ក៏មានដូចគ្នានិយាយចំGalaxy A24 និយាយចំ Galaxy AI ដែលមានហ្នឹងគឺវាមានមុខងារ Interpreter ដូចគ្នាគាត់ថាវាពិសេសជាសម្រាប់ Galaxy Z Flip 6ជាមួយនឹង Galaxy Z Fold 6អញ្ចឹងមុខងារពិសេសហ្នឹងគឺវាអាចធ្វើឲ្យអ្នកម្ខាងទៀតដែលយើងសន្ទនាជាមួយហ្នឹងអាចមើលឃើញភាសាបកប្រែភាសាអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យមើលតែម្ដងបាទខ្ញុំប្រើអេក្រង់ក្នុងខាងអេក្រង់ខាងក្នុងខ្ញុំប្រើអេក្រង់ធំបន្ទាប់មកទៀតខ្ញុំឲ្យគេឃើញបកប្រែនៅលើអេក្រង់ទូចដែរអូខេអញ្ចឹងដំបូងនេះគឺយើងចូលទៅមុខងារ Interpreter បងប្អូនទាំងអស់គ្នាធ្លាប់ប្រើដឹងហើយគឺនៅកន្លែងខាងលើ notification bar បន្ទាប់មកយើងហៅពាក្យថា interpreter អញ្ចឹងយើងចុចលើ interpreter នៅក្នុង interpreter អញ្ចឹងវាឲ្យ mode មកអញ្ចឹងហើយដើម្បីឲ្យអ្នកម្ខាងទៀតគាត់មើលឃើញអេក្រង់ខាងនេះដើម្បីងាយស្រួលណាបានន័យថាគេមិនមែនឮតែសំឡេងទេអញ្ចឹងគឺគេឃើញទាំងអក្សរទៀតអូខេខ្ញុំបើកនៅកន្លែងនេះនៅប៊ូតុងខាងលើមានកន្លែងបើក screen មកខាងទៀតអញ្ចឹងខ្ញុំគាត់ចុចបើក screen បងប្អូនអរគ្នាឃើញហើយនៅខាងនេះអញ្ចឹងដោយសារភាសានេះគឺខ្ញុំ set ដាក់ភាសាកូរ៉េឥឡូវខ្ញុំសាក់តេសប្រហែលភាសាឲ្យបងប្អូនមើលហើយខ្ញុំនិយាយជាភាសាអង់គ្លេសណាហើយឲ្យវាបកប្រែតែម្ដង Hello, how are you? Where are you going to go? 안녕하세요. 잘 지내시나요? 어디로 가실 건가요?ចាំបងប្អូនឃើញទេគឺវាលោតភាសានៅលើហ្នឹងណាអូខេអញ្ចឹងខ្ញុំដូរសាកភាសាចិនចាំមើលបងប្អូនអ្នកដែលចេះភាសាអាចជួយនិយាយមើលតើវាត្រូវអត់ណា Hello Where are you? What are you doing now? 你好你在哪里你现在在做什么โอเคឥឡូវខ្ញុំដូរភាសាមួយទៀតសិនណា Hello Where are you going? สวัสดีคุณจะไปไหนบ้านนี่คือทัวลักษณะโดยภาษาដែលយើងបានកំណត់ទុកនៅក្នុងហ្នឹងអញ្ចឹងណាវាងាយស្រួលសម្រាប់យើងនៅពេលដែលបងប្អូនធ្វើដំណើរទៅកន្លែងណាមួយកន្លែងណាមួយទៅប្រទេសណាមួយដែលយើងអត់ចេះភាសាហ្នឹងយើងអាចនិយាយភាសាអង់គ្លេសទៅឲ្យគេបកប្រែតែតើតើភាសាដែលមាន support នៅក្នុង Galaxy AI នឹងដែរបានន័យថាយើងពេលបងប្អូនចង់ប្រើហ្នឹងគឺ download language pack ណា download ភាសានៅក្នុង setting នៅក្នុង general language general setting អញ្ចឹងឯងវាមានកន្លែង language អញ្ចឹង download language pack បងប្អូន download ភាសាណាដែលយើងគិតថាយើងនឹងអាចប្រើប្រាស់ញឹកញាប់អញ្ចឹងវាមានដូចជាភាសាកូរ៉េជប៉ុនចិនថៃឥណ្ឌូវៀតណាមបារាំងអេស្ប៉ាញអាឡម៉ង់រុស្ស៊ីហៀងច្រើនក៏សមដែរដូចជាមាន10-14ភាសាណាអញ្ចឹងគាត់ថាវាអត់ទាន់មានជាភាសាខ្មែររបស់យើងទេអញ្ចឹងយើងអាចនិយាយជាភាសាអង់គ្លេសដើម្បីឲ្យអ្នកម្ខាងទៀតដែលគាត់ប្រើប្រាស់ភាសាគេហ្នឹងគឺគេអាចស្ដាប់បានគេអាចបកប្រែបានហើយជាពិសេសគឺមានលូតអេក្រក់អសនៅលើនេះដើម្បីឲ្យគេឃើញផងដែរ
វីដេអូថ្ងៃនេះតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាជួបគ្នានៅក្នុងវីដេអូក្រោយបាយបាយជំរាបលា